10ជំហានជួយអ្នកខ្លាយទៅជាមនុស្សដែលមានអត្តចរិតល្អបានយ៉ាងជោគជ័យពិតណាស់មនុស្សភាគច្រើនប្រហែលជាគិតថាចរិតលក្ខណៈរបស់មនុស្សម្នាក់ៗពិតជាពិបាកឬមិនអាចកែប្រែបានឡើយប៉ុន្តែយ៉ាងណាមិញចរិតលក្ខណៈរបស់មនុស្សម្នាក់ពិតជាអាចផ្លាស់ប្ដូរបានមនុស្សអាចមានអត្តចរិតល្អគឺតែងតែទទួលបានជោគជ័យមិនថានៅកន្លែងធ្វើការឬនៅជាមួយមិត្តភ័ក្តិក្រុមគ្រួសារនិងគូស្នេហ៍នោះទេដូច្នេះព្រៃមិនអាចកែប្រែអត្តចរិតរបស់លោកអ្នកឲ្យកាន់តែប្រសើរតាមរយៈគន្លឹះសាមញ្ញទាំង10ជំហានយើងនៅមហាជួនដូចខាងក្រោម1ធ្វើជាអ្នកស្ដាប់វាគឺជារឿងសំខាន់ណាស់ដែលអ្នកគួរតែស្ដាប់យ៉ាងយកចិត្តទុកដាក់នៅអ្វីដែលអ្នកដទៃកំពុងនិយាយយ៉ាងវិញទៀតអ្នកគួរតែមើលឲ្យចំភ្នែកអ្នកនោះឲ្យបានល្អព្រោះវាអាចធ្វើឲ្យពួកគេកាន់តែចង់និយាយជាមួយអ្នកទៀត2គិតក្នុងផ្លូវវិជ្ជមានមាននរណាម្នាក់ចង់នៅជាមួយមនុស្សដែលតែងតែរអ៊ូនិងគិតតែផ្លូវអវិជ្ជមាននោះទេការគិតនៅក្នុងផ្លូវវិជ្ជមាននោះទៀតសោតនឹងធ្វើឲ្យអ្នកស្ថិតនៅក្នុងភាពងងឹតពិភពលោកអាប់អួរដូច្នេះអ្នកចាំបាច់ត្រូវតែដោះស្រាយបញ្ហានីមួយៗនៅក្នុងផ្លូវវិជ្ជមានជានិច្ចនិងមិនត្រូវគិតអំពីអ្នកដទៃនៅក្នុងផ្លូវអាក្រក់ឡើយ3អានច្រើននិងដឹងច្រើនតើអ្នកដឹងទេថាប្រសិនបើអ្នកមិនសូវដឹងរឿងច្រើនទេអ្នកពិតជាមិនអាចប្រស្រ័យជាមួយអ្នកដទៃបានល្អឡើយប៉ុន្តែអ្នកអាចបង្កើនការយល់ដឹងបានដោយអានឲ្យបានច្រើននៅពេលដែលអ្នកអានកាន់តែច្រើនការយល់ដឹងរបស់អ្នកកាន់តែកើនឡើងដូច្នេះនៅពេលដែលអ្នកធ្វើការទំនាក់ទំនងជាមួយអ្នកដទៃអ្នកនឹងក្លាយទៅជាមនុស្សដ៏មានប្រយោជន៍ម្នាក់4ជឿជាក់លើខ្លួនឯងនេះគឺជារឿងដ៏សំខាន់មួយដែលលោកអ្នកគួរតែមានទំនុកចិត្តលើខ្លួនឯងរាល់គ្រប់ស្ថានភាពទាំងអស់ប៉ុន្តែត្រូវចងចាំថាការជឿលើខ្លួនឯងមិនមែនឲ្យអ្នកគិតថាខ្លួនឯងឆ្លាតជាងអ្នកដទៃឡើយខណៈដែលរូបនេះមិនស្ថិតនៅក្នុងស្ថានភាពដូចនេះផងនោះដូច្នេះអ្នកមិនចាំបាច់អួតនឹងបង្ហាញថាអ្នកឯងល្អឬឆ្លាតឡើយពីព្រោះអ្នកដែលស្រឡាញ់រាប់អានអ្នកនឹងមើលឃើញពីតម្លៃចេញពីក្នុងខ្លួនអ្នក5ចេះលេងសើចមនុស្សគ្រប់គ្នាតែងតែចង់នៅជិតមនុស្សដែលអាចធ្វើឲ្យពួកគេសប្បាយរីករាយដូច្នេះអ្នកគួរតែចេះលេងសើចបន្តិចបន្តួចតែនេះគឺជាគន្លឹះសំខាន់ធ្វើឲ្យអ្នកដទៃកាន់តែចង់ប្រស្រ័យទាក់ទងជាមួយនឹងអ្នកនិងធ្វើឲ្យមនុស្សដែលកំពុងមានទុកអាចធូរស្បើយបានខ្លះ6ធ្វើការសន្ទនាឲ្យបានល្អនៅពេលអ្នកដឹងកាន់តែច្រើនអ្នកអាចធ្វើការសន្ទនាជាមួយនឹងអ្នកដទៃបានយ៉ាងល្អដែរដូច្នេះប្រសិនបើអ្នកមានការខ្មាស់អៀននៅក្នុងការចែករំលែកនូវចំណេះដឹងរបស់អ្នកដែលមាននោះវានឹងធ្វើឲ្យប៉ះពាល់ដល់ចរិតលក្ខណៈរបស់អ្នក7ជួយអ្នកដទៃតើអ្នកដឹងទេថាការជួយអ្នកដទៃតាមតាអាចធ្វើទៅបានគឺជាកត្តាដ៏ល្អបំផុតនៅក្នុងការធ្វើឲ្យអ្នកក្លាយទៅជាមនុស្សដែលមានអត្តចរិតល្អព្រោះនៅពេលដែលអ្នកជួយគាំទ្រអ្នកដទៃទាំងផ្លូវកាយនិងផ្លូវចិត្តនោះពួកគេនឹងស្រឡាញ់ចូលចិត្តអ្នកតែម្ដងយ៉ាងមិនទៀតនៅពេលដែលអ្នកអាចជួយអ្នកដទៃបាននោះអារម្មណ៍របស់អ្នកក៏ស្រស់ថ្លាទៅតាមនោះដែរ8ចេះគោរពអ្នកដទៃវាជាការចាំបាច់ដែលអ្នកត្រូវចេះគោរពអ្នកដទៃនិងខ្លួនឯងពិតមែនមិនមែនមនុស្សគ្រប់គ្នាដែលនៅជុំវិញអ្នកសុទ្ធតែជាមនុស្សសំខាន់ចំពោះអ្នកគ្រប់គ្នានោះទេប៉ុន្តែវាគឺជារឿងសំខាន់ដែលអ្នកត្រូវគោរពអ្នកដទៃស្មើគ្នាម្យ៉ាងវិញទៀតនៅពេលដែលអ្នកកាន់តែគោរពអ្នកដទៃនោះអ្នកនឹងទទួលបានការគោរពពីអ្នកដទៃដូចគ្នាដែលធ្វើឲ្យអ្នកក្លាយទៅជាមនុស្សដែលមានអត្តចរិតល្អ9ស្គាល់មនុស្សថ្មីតើអ្នកដឹងទេថាការស្គាល់មនុស្សថ្មីកាន់តែច្រើននឹងធ្វើឲ្យអ្នកកាន់តែយល់ច្បាស់ពីសង្គមពីព្រោះមនុស្សម្នាក់ៗមានអត្តចរិតខុសៗគ្នាអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ទៀតនោះគឺមនុស្សថ្មីទាំងនោះអាចនឹងកែប្រែអត្តចរិតរបស់អ្នកកាន់តែប្រសើរឡើងបានទៀតផង10មានគំនិតយោបល់ការសន្ទនានឹងគ្មានន័យនោះទេប្រសិនបើអ្នកគ្មានយោបល់ដើម្បីបន្តវាទេការមានគំនិតយោបល់ទៅកាន់អ្នកដទៃដែលកំពុងសន្ទនាជាមួយនឹងអ្នកគឺជាកត្តាសំខាន់បំផុតដូច្នេះត្រូវចងចាំថាការបញ្ចេញយោបល់របស់អ្នកអាចពង្រីកនៅវិសាលភាពរបស់គំនិតមនុស្សម្នាក់ទៀតដែលអាចធ្វើឲ្យអ្នកក្លាយជាមនុស្សដ៏មានសក្តានុពលទាំងនេះគឺជាគន្លឹះសាមញ្ញទាំង10ជំហានដែលអាចជួយកែប្រែអត្តចរិតរបស់អ្នកកាន់តែល្អប្រសើរឡើងសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់